នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអូអាចទៅចន់អគុណណាបាទលោកប៉ាអ្នកម៉ាក់កូនលីសិនចាក់កូនទៅចុះកូនបងខុសហើយភិរាបងប្រាខួរក្បាលរបស់បងនេះគិតខុសទៅលើអូនបងពិតជាសុំទោសពិតមែនបងឆ្លាតណាស់បងពូកែណាស់បងមើលអ្វីគិតអ្វីអត់ដែរខុសទេណែភិរាប្រពន្ធបងបានហើយឈប់ផ្លែផ្កាពាក្យនេះដាក់បងទៀតទៅបានទេអ្នកណាប្រពន្ធលោកដល់លោកបាននិយាយអញ្ចឹងលោកឯងគ្មានប្រពន្ធដូចជាខ្ញុំទេអូខេអបងសុំទោសផងណាលើកលែងទោសឲ្យបងផងទៅបងឆាប់ចេញទៅចឹងនៅជាមួយគ្នាគ្មានសេចក្តីសុខទេភិរាបងសិនជាអូនមិនអាណិតបងអូនគួរតែអាណិតកូននៅក្នុងផ្ទៃពោះរបស់អូននេះដែលត្រូវការឪពុកមិនបាច់គិតទេព្រោះយ៉ាងម៉េចភារាអូនចង់និយាយពីអ្វីហ្នឹងព្រោះអូនបានចាវាចាញ់ហើយថាម៉េចអូនឯងបានចង់កូនរបស់ខ្ញុំចាញ់ហើយភារានេះអូននិយាយមែនឬក៏និយាយលេងទុកវាធ្វើអីកូនដែលនាំទុកដាក់ខ្ញុំបែបនេះខ្ញុំអត់ចង់ពាក់ព័ន្ធនឹងបងទេអូនត្រូវតែដកចេញអាចអស់អ្វីដែលពាក់ព័ន្ធជាមួយនឹងបងអត់ទេភិរាភិរាអូនឯងកំពុងតែកំហប់បងហើយភិរាកូនរបស់បងអត់មានការរឿងអញ្ចឹងនោះទេភិរាណាអូនឯងកំហប់បងហើយភិរាបងនឹងថាអូនឯងជាមនុស្សចិត្តធ្ងន់អូនអាចមិនអាចធ្វើអញ្ចឹងបានទេភិរាតែអូនជ្រុលហើយឲ្យអូនសុំទោសភិរានេះអូនឯងកំពុងតែឈួតហើយមែនទេភិរារឿងអីដែលអូនឯងសម្លាប់កូនតកើតបើអូនឯងស្រឡាញ់កូនសឹកអីនឹងភិរាប្រាប់បងមកថាអូនឯងកំហុសបងទេ